ทำไมก็มาชุบเป็นทางเชิงบ้าใจกันได้ตมนักสิ่งช่องการระบบกรมหุ่นแชมป์ฮะไอ้โอ้ยแม่สปาร์ตเนียเช่นกับกรมหุ่นบอยให้ไฮนักจบตเนียเชียร์ไอ้ตเนียชุนบางปีไอ้จอยเอาเด็กเองร้านเพลิงส่งพลังเพลิงส่งพลังตัดที่เนียตัดว้าวนี่เอาเด็กเอาดีดีพี่ก๊อฟไอ้จอยเพลิงว้าวโอ้โหអូចាមហាអឹបស្លេះអំសាបងគាត់ស្រីធៀបអីជួយអាម៉ូតូនេះធន់ខ្លាំងអបងអាយ៉ាអើយបងចាយលុយតែ2000ដុល្លារជាងអបង2000ដុល្លារជាងបងទិញម៉ូតូធំប្រភេទម៉ូតូប្រាប្រព័ន្ធអង្គពីចាស់កម្លាំង150សេសីជួយទៅឆ្នាំ150សេសីរំលោះមួយខែ80ដុល្លារបងសមាញ់ចិត្ត80ដុល្លារទេបងសមាន32,000 15,000ទៅ11,000ក្នុងមួយថ្ងៃអូហូជិះបានគ្នាអាយ៉ាជិះបានតែនេះវាហៀងស្រៀងចង់សែសែពេជ្រជិះអបបាក់នៅក្នុងកាជិះហេចាតានីគុណភាពមកតបពេញឆ្នាំតាមជួលបងប្រពន្ធមកចាញ់សេវាថ្លៃបានរបស់ជួលបងមកទៀតបងចង់បោះរបស់កបាន់ទាំងជួលសិកកបាន់ជួបម៉ូតូចាស់វាយដោម៉ូតូថ្មីកបាន់ជួបមិនហានជើងយើងមានគ្រប់សេវាកម្មជួលបងសេវាកម្មបោះរបស់រក្សាការសម្ងាត់ជួលសម្បិតតែអ្នកជិះខាងក៏មិនដឹងថាបោះបរម៉ូតូជួលមិនហានជើងមិនអាចតោទៀតទេសេវាកម្មបោះរបស់បងគ្រាន់តែកាន់ឯកសារ3ស្លឹកដែលបងទុកចោលនៅផ្ទះនៅទូយកមកបានម៉ូតូជិះឲ្យឯកសារសោះខ្មៅបងងាយងាយចាំដឹងតែមកបបប្រើមកបើជុកតែថ្ងៃណាមកថ្ងៃហ្នឹងសាគុំបងជីនេកតើទូឯកសារបងរងងាយអតីតជនជាទេស្រឡាញ់របស់អូនបងមកថ្ងៃណាយកមកតតដល់ជីដល់លេងចូលឆ្នាំអតីតជនតាគ្រាអាយ៉ាបងសំជីខាបីជីខាបួនខាប្រាំច្បងអីគេអាយ៉ាអេមខ្លាំងអេជួយពិសេសខ្លាំងអតីតជនតាគ្រាអេឌីវីបងស្រឡាញ់អេឌីវីមានជីបងបងស្រឡាញ់ចិត្តតាគ្រាអាយ៉ាប្រហែលតបង21 4000ដុល្លារជាងរំលោះមកខែ100ដុល្លារជាងបងស្រឡាញ់ចិត្ត100ដុល្លារជាងអេជួយដាក់ស្តុកយូស៊ី150សេសេ021ចាឥឡូវមកវិញហើយអើលោកបងណែបងខ្ញុំសិចសក់ចេញញ៉ឹងជិះជួយបងមើលក្នុងកាឡៃជិះជួយមើលបងក្នុងកាឡៃមកណែបងខ្ញុំសិចសក់ចេញញ៉ឹងជិះជួយបងមើលក្នុងកាឡៃអតីតជនចិត្តទេស្រឡាញ់របស់អូនឯងចុះស៊ីបងកាឡាំង150សសៃអតីតជនតាគ្នាហើយបងចង់ណាមិនចង់ទេអំបានចង់ណាមិនចង់ទេអតីតជនតាគ្នាបងកាត់តំណងចុះពីណាមិនចង់ជិះអូហូអេងខ្លាំងបងស្រីសុន20សាខ្លាំងមកតែជួយមើលនៅ20ម៉ូតូមកគ្រានេះអូកប់ស្រីអតីតជនចង់បោះរបស់កបាន់ចង់ទាំងជលសិចកបាន់ចង់យកម៉ូតូចាស់វាយដោម៉ូតូថ្មីមិនបាញ់ភ្លើងមកនេះជាវាយដល់20ម៉ូតូ CB CB អស់កំឡុង150សេសេរីសុន20 150សេសេរីម៉ូតូ